កាប្តីថ្ងៃណាកុំភ្លេចហៅផងអូយសួយវែងនិយាយចឹងចោលបរើយខ្ញុំ2ឆ្នាំទៀតដឹងណានៃហងពងរកមកកូនកលាស់អត់ដឹងកូនកលាស់ណែណាពងរកមកកូនកលាស់ណានេះជួយរកមកកូនកលាស់ខ្ញុំផងណាតែជិញអើយបាទសួស្តីណាអូខេYour team is picking. ជិញលេងចន្លោះពីរបស់មួយ។ញុំលេងអីគេនេះ។លេងយាយស្រងពីរបស់។លេងយាយស្រងពីរបស់ហ្នឹងណា។លេងយាយស្រងពីរបស់ហ្នឹងណា។កូនកលាស់នៅនេះ។ចេះខ្វើមហូបហ្នឹង។តែជិញចង់មានដៃតែងហ្វ្រេងកូអត់ខ្ញុំចេះលេងហ្វ្រេងកូអាមែនទិញគេចេះលេង6 10ដងត្រូវ2ចាយកខ្ញុំធ្វើអង្សាទៅជាស្មោះអត់នឹង3 9កាត់ផៃឈើហើយមករំទៅជិញសុំ2ពេជ្រមកអត់មានអត់មានពេជ្រទេមានបេដុងខ្ជូតអឺអ្នកគ្នារីកទៀតខ្ញុំខ្ញុំចង់ giveaway ប៉ុន្តែខ្ញុំមើលដាច់ខែសិនដោយសារតែខែនេះខ្ញុំចំណាយច្រើនមែនទេនេះយើងចឹងទៅខ្ញុំអត់មានលុយទេតែថាខ្ញុំមើលខែក្រោយសល់លុយសល់អីចង់ giveaway ឲ្យអ្នកគ្នាចឹងណា skin 10អីចឹងទៅចឹងណាវារៀងអែមដែរ Hello Hanzo មិញគេសួររកយើងអ្ហ៎អូយធ្វើអញ្ចឹងអីគេ Hello ចាជំរាបសួរThe enemy is kicking. The enemy is kicking. មើលលៀបក្រាមមួយឲ្យឡើងហុងសុយហេងហេងញ៉េះគេវិញម្ដងមកបែននេះមួយឯងកុំធ្វើប៉ិនបងមីកនេះបិទឡាយទៅចេះកចេះមើលឡាយចឯងឡងម៉ៃចេះមិនយ៉ាងម៉ាក់ក្មេងកុំចេះម៉ាក់ក្មេងកុំចេះអូនញ៉េះកុំចេះគាត់ណាគាត់មើលឡាយកុំសាម៉ាក់តាឡើងចឹងហើយឡើងចឹងអូណាស់គ្នាក្តៅអត់ប៉ុន្មានថ្ងៃហ្នឹងគេក្តៅអត់ក្តៅមែនតើហ្មងគ្នាយើងចាំថានេះយើងបើសង់ចង់ទៅណាទៅណីអីពាក់ចិត្តចិត្តទៅណាហើយមួយទៀតញ៉ាំទឹកឲ្យច្រើនកុំឲ្យឈឺកកុំឲ្យឈឺបងមិនមាត់អីចឹងព្រោះអីខ្ញុំនេះស្នាងខ្ញុំចេះផឹកទឹកច្រើនអីចឹងបើមិញខ្ញុំបើប៉ាខ្ញុំមិនណាអ្នកឈឺកឈឺកមួយទៀតអឺបងអីមាត់ឡាយយូហើយនៅតែស្រឡាញ់គេម្នាក់ឯងមានគេអន់ចិត្តជាខ្លាំងណែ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 និយាយស្រងមកឲ្យយើងត្រង់ស្អុយងោង giveaway ឲ្យម្នាក់នេះផងស្មោះអត់ហើយសួរស្មោះអត់ស្មោះមិន giveaway ឲ្យវាថាស្មោះតែអត់ giveaway ឲ្យទេយេស្មានឹង giveaway ឲ្យមិនចឹងឯងខ្ញុំហើយមួយទៀតបើស្រឡាញ់គេម្នាក់ឯងអត់ giveaway ឲ្យទេតោះស្រឡាញ់គេម្នាក់ម្ដងពីរនាក់មិន giveaway ឲ្យថាគាត់ថៅទៀតថៅទៀតសួស្ដីចាជំរាបសួរស្រឡាញ់គេតាមអ្នកឯងសែនពីបាក់នឹងតែហើយHello Snow យើងខំមិនអីគេមកញោមផ្លិចផ្លិចមើល Hello លីហៀងចាប់ហើយសម្រួលស្មតឲ្យខ្ញុំអូកូនស្ដាប់ notify អ្នកនេះកុំភ្លេចដាក់សញ្ញាទាន notify ខ្ញុំម្នាក់មួយផងណាគ្នាយើងភ្លេចខ្ញុំវិញងាប់ចឹងគ្នាយើង
អរគុណសាក់ notify ពីវត្តនាអរគុណច្រើនមែនតើណា Thank you ជីង all the way ត្រូវចាត្រូវរហូតដល់ត្រូវអីហ៎ដល់ត្រូវនឹងកត់អស់ឬក៏យ៉ាងណាអ្នកគ្នា Yes welcome to Mobile Legends 5 seconds ហើយអ្នកគ្នាមកទៅមើល MPL ឡានខ្ញុំគេមាន invite ទៅសោះកាក់ streamer គេឡើង invite ក៏នៅពេញទៅនៅចិត្តគេ invite ទៅឥឡូវចោលប្រើហើយឡើងមាន invite ដល់មាន sponsor ទៅគេទៅជក់ fan fan អីយ៉ាងអត់ទៅចាំ notify ពីស្អី pro ស្អីបោកនេះហើយ pro នេះចេះតំឲ្យស្អីបោកហើយ pro hello ពីកំបោអត់អត់ឃើញអរគុណអរគុណមែនតើ pro steel land band ជួយ steel land band ឲ្យស្អីបោកបានទៀតស្រែកចាញ់អូខេស្អែកស្អែកចេញហើយចិញ្ចីដូមេតើហ្វេនសុំអីចឹងហីមិនឆ្លៃឆៃក្មេងឆ្លៃអេបិទឆ្លៃខ្លាំងណាស់អេងមិនដូមេចង់ឲ្យជីងដូមេចឹងជាខ្ញុំលេងមួយខែទៅងាប់ហើយដូចចាយដែរនេះមួយខែនេះតុំលីជែន2នេះអីតន់ឡើងលីជែន2ស្រួលបួបហ្នឹងចង់ស្កាក់ស្រីមើហ្មងអឺអញ្ចឹងដាក់អាទីខុសទៀតអាកាទៀតទៅអាចញុកខ្ញុំទៅលើសិនណាគ្នា I love you មើលបាត់ស្អាត you sorry លីកតើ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 ចាយើងអត់មានតែងណាខ្ញុំតែងទៅជួយអមមកអឺស្អីខ្វះហើយលេងអន់ទេតែបានឌឺយងចោលប្រាយគេមានតែងហ៎មកដល់គេត្រុបលើជីងប្រាយបែរនេះខ្ញុំដឹងថាយើងនឹងឡើងមិនតិចហ៎មិនមកអួតខ្ញុំទេឥឡូវប្រសុំអឿនសួស្ដីលឺធីទីចាងាប់មួយបាត់ឯងកាក់មែនតែនហ្មងអាឡឹកយូមកមកឥឡូវមកសកុនតែទីខ្ញុំបានអត់របស់ប្រយោជន៍បាននេះគេអូនខ្លាំងអញសុំមិញណាគេបានមួយកៅខ្លះ Hello សួស្តីចាជំរាបសួរអ្នកទាំងអស់គ្នាខ្ញុំជួយគេអ្នកក្រុមសិនណាគ្នាចំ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 អូអែមឯណាគ្នាអើយងាប់
ាញ់ទៀតសុំទីទៀតហ្នឹងអូសិតថកហ្វេនីវ៉ាទៅវិញទៅលឿនម៉ែអញចិត្តម៉ែទីមួយអីគេលេងរៀងអីគេមកបានហើយអូបានហើយលេងរៀងហ្មងឡើងច្រើនហៅឡូលូស៊ីអូនមិនបាត់មុខបាត់មុខឃើញច្រមុះជាងអូនសម្លាញ់អឺនេះអឹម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 រូអឹមងាប់ទៅទឿបែមកមកអូនសម្លាញ់ជីញ៉ៃណោពងស្នេហ៍ពងហ្វូខាហ្គេមហៃផាទីនេះទីលៃងាប់ទីលៃគេមានតែងហ៎តែងខ្ញុំអត់មានមើលម៉េបសោះនឹងងាប់